នេះគឺជាហ្គេមមួយដែលមានភាពល្បីល្បាញនៅក្នុងហ្គេម Roblox។ ថ្ងៃនេះខ្ញុំបានចំណាយពេលរបស់ខ្ញុំដើម្បីលេងហ្គេមមួយនេះ។ សូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វគ្គ Grow Golden។ Hello សួស្តីអ្នកគ្នាឥឡូវគឺថាខ្ញុំចូលមកដល់ក្នុងហ្គេម Roblox ហើយនេះគឺជាវគ្គ Grow Garden ហ្នឹងហើយអ្នកគ្នាអញ្ចឹងខ្ញុំមកដាក់ដីទី3សិនអ្នកគ្នាខ្ញុំបដូរដីសិនអូអឺលុយខ្ញុំមានមួយកណោអត់ចោលដូរ account អ្នកគ្នាខ្ញុំចង់ធ្វើមិនអី bot អត់មានលុយអត់មានអីសោះហ្មងតែនេះអឺតដូរ account ណាខ្ជិលចូលលេងលេងហើយអ្នកគ្នាខ្ញុំឆ្ងល់ទេអាសត្វហ្នឹងធ្វើម៉េចបាន steak លឿនអ្នកគ្នាហើយខ្ញុំឆ្ងល់ថាអា steak ហ្នឹងគេរកម៉េចបានលឿនហើយធ្វើម៉េចបានវានេះជំនួយអត់ដឹងថាសត្វហ្នឹងវាជំនួយអីខ្លះចឹងខ្ញុំឆ្ងល់ចឹងខ្ញុំអ្នកគ្នាអត់ដឹងជួយប្រាប់ខ្ញុំផងហ្នឹងហើយនៅអ្នកគ្នាវាលក់ស្អីគេខ្ញុំទៅមើលសិនអ្នកគ្នាវាលក់អីគេលក់ស្អីគេអ្នកគ្នាខ្ញុំមិនស្គាល់ទេអ្នកគ្នាមើលនេះហើយអ្នកគ្នាស្គាល់ជួយប្រាប់ខ្ញុំផងអានឹងជំនួយស្អីគេខ្លះខ្ញុំអត់ស្គាល់ទេអ្នកគ្នាហ្នឹងហើយឥឡូវគឺថាខ្ញុំយកអីវ៉ាន់របស់ខ្ញុំទុកសិនខ្ញុំមិនដឹងថានឹងគេធ្វើអីទេខ្ញុំមានតែទុកសិនទេOK ឥឡូវខ្ញុំមកយកតំណាំរបស់ខ្ញុំយកមកដាំមកអ្នកគ្នាតំណាំខ្ញុំមានស្រាប់ហើយអ្នកគ្នាតាមខ្ញុំខ្ញុំចង់លេងធ្វើមកបតមកតែនេះ account ធំខ្ញុំខ្ជិលដល់ account មិញឥឡូវយកតំណាំនេះមកដាំសិនណាយកអាតំណាំនោះឡូយតែលក់ក៏បានថ្លៃដែរនោះអាផ្ទះនោះអាតំណាំនោះដូចអាផ្ទះនោះក្នុងកាឡាកាឡាអូឥឡូវយើងដាំអីអ្នកគ្នាOK ឥឡូវខ្ញុំយកតំណាំផ្សេងផ្សេងយកទៅដាំទៀតអូនេះអាយកអាតំណាំនេះOK ហ្នឹងហើយនេះដាំហ្នឹងហើយអ្នកគ្នាអាតំណាំហ្នឹងក៏ថ្លៃដែរដូចតែគ្នាហ្នឹងថ្លៃដូចគ្នាថាអាមិញនេះថ្លៃជាងអានេះសិគេអូអានេះផ្កាអ្នកគ្នាផ្កានេះតំណាំផ្កាអូអានេះស្កានេះនេះផ្លែវាដូចស្កានេះតែដើមឈើអានេះអត់ស្គាល់ដាំចោលមិនដឹងស្អីផងអានេះអានេះស្អីគេអូអាហ្នឹងដើមផ្កាមកទៅអាហ្នឹងដើមផ្កាអានេះអត់ស្គាល់ដាក់ចោលដាំចោលដាំចោលអានេះអូអានេះដើមសណ្ដែកដីណាខ្ញុំចេះថាទេមិនដឹងដើមស្អីថាផ្កាមែនអាមួយមិញផ្កាមែនអូអានេះស្ពៃណាឲ្យអានេះឲ្យខ្ញុំឃើញអាឃើញផ្លែវាដឹងថាស្ពៃឃើញដូចដឹងថាស្ពៃនេះអានេះអាដើមស្អីគេដើមក្រហមស្អីខ្ញុំស្គាល់ទេឥឡូវខ្ញុំគេលក់ឲ្យខ្ញុំទៅទិញរបស់មួយសិនអ្នកគ្នាអូតំណាំចេញថ្មីតាលុយកប់ម៉ៃឆ្ងល់ហើយវាអត់មានលក់របស់ល្អជាងវាលក់របស់អាដាលអាដាលអ្នកគ្នាមើលឆ្ងល់លក់ខ្លាចតែគេទិញដល់កត្មងហ្នឹងហើយអញ្ចឹងវាអត់មានស្អីលក់ធ្វើល្អអីហ្នឹងអញ្ចឹងខ្ញុំមកដើរមើលផ្ទះគេមកផ្លែសិនទៅណាឆ្លៀតឱកាសយើងមកដើរមើលផ្ទះគេមកផ្លែសិនទៅអូម៉ៃកប់ free មែនឥឡូវខ្ញុំមិនបាច់ទេខ្ញុំទៅទិញសិនខ្ញុំទៅទិញទិញទឹកដែលគ្នាទុកសោចព្រោះតំណាំខ្ញុំធំអីនេះប្រហែល2ថោដែរបាន2ថោដែរអ្នកណាអូ OK នឹងខ្ញុំស្រោចទៀតហើយអ្នកគ្នានៅសល់តែ1ម៉ោងទៀតទេអ្នកគ្នា1ម៉ោងទៀតវាធំអីយើងខ្ញុំស្រោចអីOK ហ្នឹងហើយអញ្ចឹងអ្នកគ្នាមើលខ្ញុំស្រោចទៅអូអស់ហើយអ្នកគ្នាអស់ទៀតហើយអស់ថោទឹកទៀតហើយនៅសល់1ម៉ោង20នាទីទៀតអត់សូវមានពេលនិយាយទេអ្នកគ្នាខ្ញុំបាក់និយាយខ្លាំងមែនតើឥឡូវឆ្លៀតឱកាសយើងមានតែមកមើលផ្ទះគេហ្មងខ្ញុំគិតថាចង់មើលផ្ទះគេហ្នឹងហើយមើលផ្ទះគេបណ្ដោយអូផ្ទះគាត់អែមដែរអ្នកគ្នាអែមកប់ស្រីតែគាត់កប់ស្រីកប់ស្រីមកកប់ស្រីយកកប់ស្រីអូក៏មានអាសត្វនេះដូចខ្ញុំទៀតហើយខ្ញុំពងឃើញសត្វហ្នឹងឆ្ងល់ថាអាសត្វហ្នឹងវាជំនួយអីគេខ្ញុំឆ្ងល់បណ្ដោយឥឡូវខ្ញុំអូគាត់ដូរផ្ទះគាត់ដូរដីអ្នកគាត់ដូរដីហ្នឹងហើយអូដីគាត់មួយទៀតក៏អែមដែរនេះលយតាកប់តែគាត់កប់ដែរកប់ស្រីអែមអត់ផ្ទះខ្ញុំកថានេះហេឥឡូវវាលក់ទៀតហើយខ្ញុំមកទិញទៀតនេះនេះគេលក់វាមានរបស់ល្អអញ្ចឹងណាអូអត់អូលក់អត់ដែរហ្នឹងមានលក់របស់អត់ដែរ What the fuck bro លក់របស់អត់ដែរ អត់លួយកក់ free បណ្ដោយអត់មានចប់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 វាអត់មានលក់ទេណាគ្នា។លុយខ្ញុំដូចមានច្រើនណាស់ខ្ញុំអត់ដឹងទិញអីទេគ្នា។ឥឡូវទៅណាទៀតទេអញហើយកតេកតើកតេកតើប៉ុណ្ណឹងឥឡូវខ្ញុំទៅទិញនេះទៅទិញថតទឹកណាគ្នាទុកស្រោចឲ្យមានមួយណាគ្នាអស់មួយក៏បានអត់អី។ខ្ញុំមកមើលពងសត្វសិនគីឡូមានសត្វពងល្អមានពងសត្វល្អអញ្ចឹងណានឹងអត់មានអាហ្នឹងទេមានអាបត OK ឥឡូវខ្ញុំមកផ្ទះខ្ញុំវិញខ្ញុំដាក់ស្រោចឲ្យវាឆាប់ហើយសល់តែ1ម៉ោងទេណាគ្នាចិត្តហើយចិត្តហើយមែនតើហ្នឹងហើយហ្នឹងហើយអ្នកគ្នាអញ្ចឹងបោះថតទឹកហ្នឹងអស់ហើយតែអានេះក៏ចិត្តហើយដែរអ្នកគ្នាសល់តែ20នាទីទៀតហ្នឹងហ្នឹងហើយអ្នកគ្នាអញ្ចឹងវីដេអូនេះហ្នឹងហើយច្រឡំវីដេអូយូរយូរទៅឈួតទៅឈួតទៅអញអត់ពីនិយាយបណ្ដោយអាពេលចឹងហ่าខ្ញុំមកមើលផ្ទះមិត្តភក្តិខ្ញុំសិននេះមិត្តភក្តិខ្ញុំអ្នកគ្នានេះផ្ទះគាត់តែគាត់អត់សូវឡយទេគាត់តំលេងដែរទេអ្នកទាំងអស់គ្នាអើយទួយម៉ែអត់មានពាក្យនិយាយអញ្ចឹងមែនណាខ្ញុំទៅផ្ទះខ្ញុំវិញអ្នកគ្នាខ្ញុំឲ្យអ្នកគ្នាមកមើលដីទី1របស់ខ្ញុំដីទី1របស់ខ្ញុំខ្ញុំឲ្យមើលហាអ្នកគ្នានេះមិនដីទី1ហ្នឹងណាអានេះដីទី2ហ្នឹងខ្ញុំចង់មើលដីទី1តែចេញដីទី2ឯណាតបែមែនដល់ក៏អត់ទេខ្ញុំមកលេងដីហ្នឹងដីហ្នឹងកាទៅដីមួយទៀតអូយដល់កដល់កដល់កចំកាត់អីអ្នកគ្នាកាត់អីកាត់អីកាត់អីចេះចុចអត់ចេញ What the fuck, bro? អូខ្ញុំឆ្ងល់វាមិនចឹងវិញអូយល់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 វាអាហ្នឹងវាកំណត់នាទីមែនតដល់នាទីវាបានវាឲ្យចុចមែនអ្នកគ្នាអូនេះគ្នាឥឡូវវាមានលក់តំណាំទៀតខ្ញុំទៅទិញទៀតគីឡូវាមានអត់មែនទៀតចំមិនចឹងមិនលក់របស់ដែរដែរអញ្ចឹងចោលហើយលក់ខ្លាចតែគេទិញហ្នឹងអ្នកគ្នាវាលក់របស់ខ្លាចគេទិញអស់ហ្នឹងឆ្ងល់ដែរមើលវាលក់តែដែរដែរអារបស់គេមិនត្រូវការហ្នឹងលក់ដល់កហ្មងអាឥឡូវខ្ញុំមកដូរអត់កាត់ទេខ្ញុំមិនចឹង What the fuck, bro? អូហ្នឹងហើយហ្នឹងឥឡូវគឺដូរការទេអ្នកគ្នានេះគឺផ្ទះទី1របស់ខ្ញុំអ្នកគ្នាជួយដាក់ប្រទេសខ្ញុំហ្មងដាក់ប្រទេសដាក់បន្ទុកឲ្យខ្ញុំផងអ្នកគ្នាវាបានប្រហែលនៅ10នេះដាក់បន្ទុកឲ្យខ្ញុំផងអ្នកគ្នានេះប៉ុណ្ណឹងអស់ហើយបតដែរហ្នឹងហើយអ្នកគ្នាអញ្ចឹងគឺវីដេអូខ្ញុំមានតែប៉ុណ្្នឹងទេអ្នកគ្នាណែ bye bye អ្នកទាំងអស់គ្នា។